ជំរាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងសម្រាប់ថ្ងៃអង្គារទី15ខែមករាឆ្នាំ2017ដែលផ្សាយចេញពីវិទ្យុ www.vayofm.com អ្នកវិភាគយល់ថាអ្នកជាប់ឃុំគ្មានពន្លឺសេរីភាពទេតារាណាគណៈបកប្រជាជនកម្ពុជាបំបីគណៈបកសង្គ្រោះជាតិមិនតាន់បានក្រសួងការងារថាបាតកម្មថោចចោះដោយសារគ្មានការញញឹមពីអ្នកនយោបាយកិច្ចចរចាសន្តិភាពសេរីក្រុងធ្វើនៅថ្ងៃទី 23 ខែមករាហ្វីលីពីនដាក់កំណត់ទូតតវ៉ាដល់ចិនរឿងបំពាក់អាវុធលើកោះសបនិមិត្តជនបាញ់សម្លាប់មនុស្សចាស់ 4 ដំណឹងរហ័សច្បាស់លាស់មាននៅក្នុងវត្ថុខ្មែរអន្តរជាតិ ក្នុងស្ថានភាពនយោបាយបច្ចុប្បន្នគណៈបកសង្គ្រោះជាតិត្រូវតែបត់បែនសម្រាប់ខ្លួនតាមគណៈបកប្រជាជនដើម្បីទប់កម្ដៅនយោបាយព្រោះថាបាននយោបាយនៅទឹកដៅវាអាចប៉ះពាល់ខ្លាំងដល់ការបោះឆ្នោតតែអ្វីដែលសំខាន់នោះអ្នកជាប់ឃុំនិងមន្ត្រីសិទ្ធិមនុស្សបួនរូបនិងមន្ត្រីកោជបមួយរូបក្នុងចំនួនចរចារវាងគណៈបកកាន់អំណាចនិងគណៈបកសង្គ្រោះជាតិដែលអាចនឹងធ្វើនៅពេលខាងមុខនេះគឺមិនមានក្នុងរបៀបវិរៈរបស់គណៈបកទាំង
ពីសត្វតែអះអាងពីលទ្ធភាពដោះលែងមន្ត្រីសិទ្ធិមនុស្សបួនរូបនិងមន្ត្រីកើចោបមួយរូបក្នុងចំនួននាពេលខាងមុខប៉ុន្តែជាបន្តបន្ទាប់គណៈបកប្រជាជនកម្ពុជាតែងតែព្យាយាមគេចវេះនិងព្យាយាមផាត់ចែងបញ្ហានេះពីការចរចាដោយលើកហេតុផលថាគណៈបកនយោបាយគ្មានសិទ្ធិជ្រៀតជ្រែកកិច្ចការតុលាការបានឡើយ កន្លងមកលោកសុកអេសាននិយាយនាំពាក្យគណៈបកប្រជាជនកម្ពុជាធ្លាប់បានបញ្ជាក់ថាការពន្យាពេលចរចាដោយសារតែរបៀបវិរៈមិនត្រូវគ្នាមិនត្រូវគ្នាព្រោះគណៈបកសង្គ្រោះជាតិនៅតែព្យាយាមដាក់របៀបវិរៈពីការដោះលែងមន្ត្រីសិទ្ធិមនុស្សបួនរូបនិងមន្ត្រីកើចោបមួយរូបប៉ុន្តែជាការកត់សម្គាល់នៅពេលនេះរបៀបវិរៈបែរជាលេចចេញដោយមិននិយាយពីការដោះលែងមន្ត្រីទាំងនោះនៅក្រោយពេលដែលលោកហ៊ុនសែនព្រមមានធ្វើវិសោធនកម្មបទបញ្ជាផ្ទ
ដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងគណៈបកសង្គ្រោះជាតិអ្នកវិភាគស្ថានភាពនយោបាយលោកកឹមសុខលើកឡើងថាច្បាស់ណាស់ថានេះជាល្បិចនយោបាយរបស់គណៈបកប្រជាជនកម្ពុជាដែលដាក់គំនាបមកលើគណៈបកសង្គ្រោះជាតិយ៉ាងពិតប្រាកដ បើបែបនេះតើវាស្នាអ្នកជាប់ឃុំអាចមានសេរីភាពដែរឬទេ ជាមហារដ្ឋបတ်យោបាយនៅក្នុងប្រទេសកម្ពុជានឹងគឺវាស្ថិតនៅក្រោមគណនីបើរៀបចំដោយគណៈបកជាជនតែទាំងអស់នឹងមែនទែនទៅគឺជាគម្លាតនយោបាយដែលគណៈបកជាជនធ្វើគ្រាន់តែប្រើឈ្មោះវត្តត្រសន្តានីឲ្យតែល្អស្ដាប់តែប៉ុណ្ណឹងអ្នកជាប់ឃុំទាំងអស់នោះអំពីសេចក្តីសង្ឃឹមថាចេញរួចឆាប់នោះថាមិនងាយទេវាជាការជាប់ឃុំក្នុងល្បិចនយោបាយដើម្បីពីកបំផែកនិងបំផ្លាញគណៈបកប្រជាជាតិហើយបើដល់មកដល់ពេលឥឡូវគេរ
ប៉ុន្តែលោកកឹមសុខបញ្ជាក់ថាបរិបត្តិនយោបាយបែបនេះគណៈបកសង្គ្រោះជាតិត្រូវតែសម្របខ្លួននឹងព្យាយាមធ្វើឲ្យថយកម្ដៅនយោបាយខណៈការបោះឆ្នោតកាន់តែខិតជិតមកដល់ប៉ុន្តែពេលសួរថាបើបែបនេះតើគណៈបកសង្គ្រោះជាតិអាចបាត់បង់ប្រជាប្រិយភាពរបស់ខ្លួនដែរឬទេលោកកឹមសុខបញ្ជាក់ថាលោកមើលមិនឃើញពីការធ្លាក់ចុះប្រជាប្រិយភាពរបស់គណៈបកសង្គ្រោះជាតិនោះទេ
មិនធ្លាក់ចុះពីព្រោះប្រជាពលរដ្ឋសពថ្ងៃបានយល់ច្រើនពីបញ្ហានយោបាយតែអ្វីជាការព្រួយបារម្ភនោះគឺចំហរួមគ្នារបស់លោកសំរងស៊ីនិងលោកកឹមសុខាទៅវិញទេតែបើចំហរអ្នកទាំងពីរនៅតែរឹងមាំគឺគណៈបកសង្គ្រោះជាតិមិនធ្លាក់ប្រជាប្រិយភាពឡើយ គណៈបកសង្គ្រោះជាតិបានបើកកិច្ចប្រជុំរយៈពេល២ថ្ងៃតាំងពីថ្ងៃអាទិត្យនឹងបញ្ចប់នៅថ្ងៃច័ន្ទកិច្ចប្រជុំនេះធ្វើឡើងក្រោមការដឹកនាំរបស់លោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណអ្នកនាំពាក្យរបស់គណៈបកសង្គ្រោះជាតិបានបញ្ជាក់ថាកិច្ចប្រជុំចំនួន២ថ្ងៃនេះគឺផ្ដោតទៅលើការពង្រឹងប្រសិទ្ធភាពការងារផ្ទៃក្នុងបកបន្ថែមពីនេះគណៈបករបស់លោកកូពីនិតបញ្ហាគោលនយោបាយម
សូមស្ដាប់វិទ្យុ VAYO FM លោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាលើកឡើងថាពិតមែនតែកម្ពុជាយើងក្រថវិកានិងសម្ភារៈតែយើងមិនក្រកំណត់ទេលោកនាយករដ្ឋមន្ត្រីបានថ្លែងដូច្នេះនៅក្នុងឱកាសជួបសំណេះសំណាលជាមួយបងប្អូនអ្នកជនខ្មែររស់នៅតំបន់អឺរ៉ុបកាលពីថ្ងៃទី16ខែមករាឆ្នាំ2017ខណៈលោកដឹកនាំគណៈបតិភូចុងខ្ពស់កម្ពុជាអញ្ជើញចូលរួមវេទិកាសេដ្ឋកិច្ចពិភពលោកនៅទីក្រុង Davos Cluster ប្រទេសស្វីសរាយការណ៍ព័ត៌មាននេះជូនដោយអឿនភេរ៉ានៅក្នុងឱកាសជួបសំណេះសំណាលជាមួយបងប្អូនអ្នកជនខ្មែររាប់រយនាក់នៅតំបន់អឺរ៉ុបដូចជាប្រទេសឆេកូអាល្លឺម៉ង់បារាំងបេសិកនិងស្វីសជាដើមនាល្ងាចថ្ងៃទី16ខែមករាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងពីភាពរីកចម្រើនរបស់ប្រទេសកម្ពុជាក្រោមការដឹកនាំរបស់លោកអស់រយៈពេលជាង30ឆ្នាំមកនេះបើតាមទំព័រ Facebook ផ្លូវការរបស់លោកហ៊ុនសែនបានបញ្ជាក់ថាកម្ពុជាគឺត្រូវការសន្តិភាពដើម្បីយើងមានឱកាសកសាងនិងអភិវឌ្ឍប្រទេសជាតិសពថ្ងៃទំហំពាណិជ្ជកម្មរវាងកម្ពុជានិងអឺរ៉ុបគឺមានជាង 4,000 លានដុល្លារលោកក៏បានជម្រាបជូនបងប្អូនផងដែរអំពីភាពរីកចម្រើនវិស័យកសិកម្មនៅកម្ពុជាដែលសពថ្ងៃនេះគឺ 8% ភ្ជួររាស់ដោយគោក្របីក្រៅពីនោះគឺប្រើប្រាស់គ្រឿងយន្តទាំងអស់យើងចូលរួមថែរក្សាស្ថិរភាពនយោបាយផងនិងរក្សាស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចផងបន្ទាប់ពីនេះលោកនាយករដ្ឋមន្ត្រីបានប្រាប់ប្រជាពលរដ្ឋនិងនិស្សិតទាំងនោះថាកម្ពុជាយើងបដិញ្ញាទម្លាក់អត្រាភាពក្រីក្រក្នុងមួយឆ្នាំគឺ 1% នៅឆ្នាំ2030កម្ពុជានឹងក្លាយជាប្រទេសមានប្រាក់ចំណូលកម្រិតខ្ពស់វិស័យទេសចរក៏កំពុងជួយជំរុញកំណើនសេដ្ឋកិច្ចកម្ពុជាផងដែរក្នុងឆ្នាំកន្លងទៅគឺយើងទទួលបានទេសចរប្រមាណ5លាននាក់យើងនឹងបង្កើនការទាក់ទាញទេសចរពីប្រទេសចិនឲ្យបានច្រើនឡើងលោកសង្កត់ធ្ងន់ថាពិតមែនតែកម្ពុជាក្រថវិកានិងសម្ភារៈតែមិនក្រគំនិតនោះទេគូបញ្ជាក់ថាលោកហ៊ុនសែននិងគណៈប្រតិភូជាន់ខ្ពស់របស់កម្ពុជាបាននឹងកំពុងមានវត្តមាននៅប្រទេសស្វីសដើម្បីជួបរំវេទិកាសេដ្ឋកិច្ចពិភពលោកចាប់ពីថ្ងៃទី17ដល់ថ្ងៃទី20ខែមករាឆ្នាំ2017នេះជាលើកទី2ហើយដែលលោកបានដឹកនាំគណៈប្រតិភូមកចូលរួមកិច្ចប្រជុំនៅទីក្រុងដារ៉ូប្រទេសស្វីសបន្ទាប់ពីលោកបានចូលរួមកិច្ចប្រជុំនៅក្នុងវេទិកានេះកាលពីឆ្នាំមុនព័ត៌មានជាតិជាបន្តនេះគឺស្ពានអណ្តែតទឹកបណ្ដោះអាសន្ននៅប្រាសាទអង្គរវត្តនៅបង្ហាញរូបរាងនាពេលឆាប់ឆាប់នេះស្ពានអណ្តែតទឹកបណ្ដោះអាសន្នធ្វើឡើងពីពងជាន់មានទីតាំងនៅក្នុងទឹកកសិនខាត្បូងស្ពានហាប្រាសាទអង្គរវត្តនឹងដាក់ឲ្យដំណើរការប្រើប្រាស់មុនខែឧសភាឆ្នាំ2017នេះហើយស្ពាននេះសាងសង់ឡើងដើម្បីបង្វែរចរាចរណ៍និងរក្សាសុវត្ថិភាពជូនភ្ញៀវទេសចរជាតិនិងអន្តរជាតិពេលធ្វើដំណើរឆ្លងកាត់ទៅទស្សនាអង្គរវត្តខណៈស្ពានហាអង្គរវត្តត្រូវបានបិទទាំងស្រុងដើម្បីទុកលទ្ធភាពឲ្យក្រុមអ្នកជំនាញអាធរអប្សរានិងសកលវិទ្យាល័យសូហ្វីយ៉ាធ្វើការជួសជុលក្នុងគោលបំណងអភិរក្សស្ពានបុរាណនេះឲ្យបានល្អប្រសើរនេះបើតាមការផ្សព្វផ្សាយរបស់គេហទំព័រអាជ្ញាធរជាតិអប្សរានៅថ្ងៃទី17ខែមករាឆ្នាំ2017រីកាព័ត៌មាននេះជូនដោយជើងសុជាតាលោកហេងកំលែងប្រធាននាយកដ្ឋានត្រួតត្រងបច្ចេកទេសនិងគម្រោងអន្តរវិស័យនៃអាជ្ញាធរជាតិអប្សរាបានបញ្ជាក់ថាលក្ខណៈពិសេសរបស់ស្ពានអណ្តែតទឹកបណ្ដោះអាសន្នគឺមានសុពលភាពប្រើការបានដល់ទៅ20ឆ្នាំមានកន្លែងឈរលេងចំនួន6កន្លែងសម្រាប់ភ្ញៀវទេសចរឈរស្រូបយកខ្យល់អាកាសនិងថតរូបជាដើមចំណែកផ្ទៃពងជាន់អណ្តែតទឹកសរុបគឺ1874ម៉ែត្រការ៉េដែលក្នុង1ម៉ែត្រការ៉េអាចត្រូវបន្ទុកបានចំនួន272គីឡូក្រាមហើយបើសន្មតមនុស្សម្នាក់មានទម្ងន់80គីឡូក្រាមស្ពាននេះអាចត្រូវមនុស្សសរុបចំនួន6371នាក់ក្នុងពេលតែមួយលោកហេងកំលែងបានបន្តទៀតថាស្ពាននេះសិក្សាដោយអាជ្ញាធរជាតិអប្សរាហើយបានទទួលខុសត្រូវសាងសង់ដោយក្រុមហ៊ុនកម្មត្រង់ស៊ីបលោកវង្សច័ន្ទវិបុលប្រធានការដ្ឋានសាងសង់ស្ពានអណ្តែតទឹករបស់ក្រុមហ៊ុនកម្មត្រង់ស៊ីបបានបញ្ជាក់ប្រាប់ថាសម្ភារៈនិងអ្នកជំនាញបច្ចេកទេសក្នុងការធ្វើស្ពានគឺយកមកពីប្រទេសកាណាដាទាំងអស់លក្ខណៈពិសេសរបស់ពងអណ្តែតទឹកគឺជាជ័រស្វិតធន់ហ
ហើយអាចត្រង់នឹងអាកាសធាតុបានយ៉ាងល្អបំផុតមិនមានប្រតិកម្មនឹងពន្លឺថ្ងៃទឹកភ្លៀងនឹងធ្វើឲ្យប្រែពណ៌ឬក៏បង្កជាសារធាតុពុលផ្សេងៗដល់ទឹកឡើយលើសពីនេះទៅទៀត ពងជោអមួយនោះមានលក្ខណៈក្រើមដែលមិនធ្វើឲ្យរអិលហើយពងនីមួយៗមានខ្យល់នៅខាងក្នុងពេលណាកម្ដៅឡើងខ្លាំងធ្វើឲ្យឧស្ម័នក្នុងពងខ្សែភ្លើងមកក្រៅដែលអាចរក្សាទ្រង់ទ្រាយនិងសេដ្ឋនភាពនៅក្នុងពងឲ្យនៅដដែលលោកវងចាន់វិបុលបានបន្ថែមទៀតថាក្នុងការដំឡើងនិងតភ្ជាប់ពងពីមួយទៅមួយដើម្បីធ្វើស្ពានគឺអ្នកជំនាញនៃក្រុមហ៊ុនកម្មត្រង់ស៊ីប នឹងអ្នកជំនាញផលិតស្ពានមកពីប្រទេសកាណាដាបានចូលគិតទុកដាក់យ៉ាងខ្លាំងបំផុតលើបច្ចេកទេសដែលធានាបាននូវភាពរឹងមាំសុវត្ថិភាពខ្ពស់មិនអាចត្របូតចេញពីគ្នាបានឡើយមកទល់ពេលនេះក្រុមការងារបានតភ្ជាប់ពងជោអណ្ដែតទឹករួមនឹងដាក់បង្កាន់ដៃស្ពានរីរាល់ហើយនៅសល់តែការភ្ជាប់ជណ្ដើរឈើមកស្ពានលើទឹកតែប៉ុណ្ណោះក្នុងនោះផងដែរក្រុមការងារទាំងពីរក៏កំពុងសិក្សាពីវិធីសាស្ត្របន្ថែមទៀតនៅក្នុងការទប់លំនឹងស្ពានកុំ
Look, I soon and on Pierre soon gang in and one of Madavi Chichi at Bandang Tan. Natural people on Upper Moipan Hack got the camp at the camp that time runs at the Grand Tocho but Peter and I get paid the Knickrunch and people on a pram. That time by Miss Mulankan was some pitch with ការថយចុះបញ្ហាបាតុកម្មកោតកម្មនេះត្រូវបានអ្នកនាំពាក្យក្រសួងការងារបានបញ្ជាក់ថាថ្នាក់ដឹកនាំសហជីពនិងនយោជកកាន់តែយល់ដឹងច្បាស់អំពីសិទ្ធិតួនាទីនិងកាតព្វកិច្ចរបស់ខ្លួនជាពិសេសគឺដំកល់ផលប្រយោជន៍រួមរបស់គ្នាទៅវិញទៅមកលោកបានសង្កត់ធ្ងន់ថាអ្នកនយោបាយដែលធ្លាប់យកបញ្ហាឆ្នាំបាយរបស់កម្មករនិយោជិតជាឧបករណ៍ប្រជាភិថុតនិងលបាយនយោបាយដូចជាអំពាវនាវឲ្យសហគមន៍អឺរ៉ុបដាក់ទណ្ឌកម
ដែលកំពុងតែមានការប្រឹងប្រែងកម្មករនិយោជិតកោតទោសយ៉ាងខ្លាំងផ្ទុយពីការលើកឡើងរបស់អ្នកនាំពាក្យក្រសួងការងារលោកជាមុនីទីប្រឹក្សាសហជីពស្រីកម្មករបាននិយាយថាការលើកឡើងរបស់អ្នកនាំពាក្យក្រសួងការងារគ្រាន់តែជាលេសប៉ុណ្ណោះលោកថាការលើកឡើងនេះគ្មានការទទួលខុសត្រូវចំពោះកម្មករឡើយគឺគិតតែពីរឿងនយោបាយហើយលោកក៏សម្ដែងការខកចិត្តចំពោះក្រសួងផងដែរ ແລະນັ້ນຈະເລັກກວດອັດມີອີ່ໃດຫນີຖ້າການຍຸງຍົງປາກະນະປາປະທິຫໍຖ້າມີອີ່ໃດຫນີຖ້າການຍຸງຍົງຄູນອ້າຍເວອັນແມ່ຖ້າກະນະປາມີຄິນຍຸງຍົງບານຊຸຄູນອ້າຍຮັບໃນໄຊກະຊວງການງານກໍໃຊກະຊວງການງານເວອັນແມ່ໃຫ້ຍິງຄືໃຊກະຊວງການງານຫມູ່ຍິງອັດດັງຖ້າວິໄຊການງານຍິງດອນປະມານໃຫ້ຍິງກິດອັດມີຊິວບາຍຫຍັງໃບຊ່ວຍຕຸກຕາປັນຫາຫນັງໃຫ້ໃຫ້ອ້າຍບານຍິງຕຸກປະເທດ
ទីប្រឹក្សាសហជីពរូបនេះបាននិយាយបែបចំអកទៀតថាការលើកឡើងថាមានការធ្លាក់ចុះនៅបញ្ហាបាតកម្មគឺជាការត្រឹមត្រូវព្រោះប្រធានសហជីពមួយចំនួនជាទីប្រឹក្សាក្រសួងហើយមួយវិញទៀតពេលពលករផ្ទុះការតវ៉ាគឺក្រសួងបាត់អាជ្ញាប័ណ្ណសហជីពនោះ ហើយចង់និយាយប្រការទី2គឺកថាសហជីពដែលនៅក្រៅរដ្ឋាភិបាលកណ្ដាលទូកោតកម្មបាតកម្មហើយបានរដ្ឋាភិបាលលើកជំនួយជាមួយចាស់ហើយពួកទាំងអស់នឹងជាមានទូនីតិជាទីប្រឹក្សាក្រសួងឬក៏ជាឯកឧត្តមផងនេះគឺខុសពីច្បាប់មែនតើហើយមួយចំនួនទៀតយើងលើកឃើញថារោងចក្រសហជីពដែលបានបិទទ្វារកន្លងមកហ្នឹងគឺក្រសួងការងារអត់អើគឺអត់សម្រាប់អីទាំងអស់អត់ធ្វើអីទាំងអស់ អញ្ចឹងគេអត់បាក់ស្រាយទេតែណាមកកម្មកតកោតកម្មបាតកម្មគឺគេទៅបាត់អាជ្ញាបានសហជីពអញ្ចឹងការលើកឡើងរបស់ក្រសួងការងារគឺជាការចំត្រីប៉ុន្តែចំដែងឲ្យចំគឺដោយសារតែក្រសួងការងារនេះអសកម្មក្នុងការដោះស្រាយហើយរដ្ឋបិទចរិយាធិបពួកសហជីពអញ្ចឹងបានជាកោតកម្មបាតកម្មវាធំចុះសូមជម្រាបថាបើតាមរបាយការណ៍គណៈកម្មការសម្រាប់ដោះស្រាយបញ្ហាកោតកម្មបាតកម្មរបស់ក្រសួងការងារបានឲ្យដឹងថានៅក្នុងឆ្នាំ 2016 ករណីក្នុងនោះមាន 214 ករណីត្រូវបានដោះស្រាយរួចរាល់ខណៈ 6 ករណីផ្សេងទៀតមិនទាន់ដោះស្រាយបាននៅឡើយព័ត៌មានពិតអព្យាក្រឹតនិងប្រកបដោយវិជ្ជាជីវៈមាននៅក្នុងវិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ចាប់ប្រិមិត្តស្ដាប់ជាទីមេត្រីងាកចេញពីព័ត៌មានជាតិយើងមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺយើងចាប់អារម្មណ៍ទៅលើកិច្ចចរចាសន្តិភាពស៊ីរីក្រុងធ្វើនៅថ្ងៃទី 23 ខែមករា
បន្ទាប់ពីស្ងប់ស្ងាត់អស់ជាងពីសប្តាហ៍ពេលនេះផែនការចរចាសន្តិភាពប្រទេសសេរីបានកក្រើកឡើងវិញជាថ្មីទៀតពលគឺភាគីទាំងពីរបានរួមគ្នាកំណត់ពេលវេលាចរចាស្ថានរៀបចំធ្វើនៅប្រទេសកាហ្សាក់ស្ថាននាសប្តាហ៍ក្រោយចឹងណាក៏ដោយគម្រោងចរចាសន្តិភាពដើម្បីបញ្ចប់សង្គ្រាមស៊ីវិលរយៈពេលជាង5ឆ្នាំនេះហាក់មានភាពស្រពិចស្រពើពីវត្តមានគូចំនួនរីកាព័ត៌មាននេះជូនដោយអ៊ុនសុកឡា ទីក្រុងអស្តាណាប្រទេសកាហ្សាក់ស្ថានបានត្រៀមខ្លួនរួចជាស្រេចហើយនៅក្នុងការធ្វើជាម្ចាស់ផ្ទះនៃកិច្ចចរចាសន្តិភាពប្រទេសសេរីដែលគ្រោងធ្វើនៅថ្ងៃទី22ខែមករានេះបើតាមលោករដ្ឋមន្ត្រីការបរទេសប្រទេសកាហ្សាក់ស្ថានបាននិយាយនៅថ្ងៃអង្គារការប្រឆាំងនៃការចរចានេះបានកំណត់នៅក្នុងការពិភាក្សាតាមទូរស័ព្ទរវាងលោកវ្លាឌីមៀរពូទីនប្រធានាធិបតីរុស្ស៊ីនិងប្រធានាធិបតីទូគីលោករីស៊ីបតៃយីបអឺដូកែន ប្រធានាធិបតីសេរីបាសាអាឡាសាត់បានជំរុញឲ្យមានការចរចានេះបន្ទាប់ពីកងទ័ពលោកអាសាត់បានបានទឹកដីយ៉ាងធំធេងពីក្រុមឧទាមស្ថិតនៅភាគខាងកើតទីក្រុងអាឡេប៉ូគម្រោងពិភាក្សាដែលបង្ហើបឲ្យដឹងនៅថ្ងៃនេះនៅមិនទាន់បញ្ជាក់ថាមានការព្រមព្រៀងពីដៃគូចំនួនរបស់សេរីនៅឡើយទេកាលពីដើមខែមករានេះក្រុមឧទាមបានព្រមមានមិនចូលតុចរចាដោយសារភាគីរដ្ឋាភិបាលនិងសម្ព័ន្ធមិត្តរំលោភបទច្បាប់ដែលរកឃើញដោយរុស្ស៊ីនិងទូគ
ព័ត៌មានអន្តរជាតិជាបន្តនេះគឺយ៉ាងពីជនបាញ់សម្លាប់នោះ 39នាក់នៅក្លឹបរាត្រីនៅក្នុងប្រទេសតូគីគឺត្រូវបានសម្រេចកិច្ចខកខ្លួនហើយប៉ូលីសតូគីបានឃុំខ្លួនបរិមាណអ្នកមកពីអាស៊ីកណ្ដាលពីបទបាញ់សម្លាប់នោះនៅក្នុងក្លឹបរាត្រីមួយកន្លែងក្នុងទីក្រុងអេស្តង់ប៊ុលក្នុងថ្ងៃឆ្លងឆ្នាំការបាញ់ប្រហារនេះបានធ្វើឡើងនៅរំលោះត្រៀតឆ្លងចូលថ្ងៃទី1ខែមករាឆ្នាំ2017 បានសម្លាប់មនុស្សសាមសិបប្រាំបួននាក់ព័ត៌មានអាណាដូបានរាយការណ៍ថាបរិមាណអ្នកនេះត្រូវបានចាប់ខ្លួននៅក្នុងទីក្រុងអេស្តង់ប៊ុលប្រទេសតូគីការពីយប់ថ្ងៃទី16ខែមករានៅក្នុងផ្ទះមិត្តភ័ក្តិរបស់គេក្រោយចាប់ខ្លួនប៉ូលីសនិងបន្តសាកសួរជនសង្ស័យតើការវាប្រហារសម្លាប់មនុស្សនេះគឺជាផែនការរបស់បណ្ដាញក្រុមសកម្មប្រយុទ្ធរ៉ូអ៊ីស្លាមឬយ៉ាងណាព័ត៌មានអន្តរជាតិជាច្រើនក្រោយនេះគឺហ្វីលីពីនដាក់កំណត់ទូត
ដែលបានបញ្ជាក់ថាការប្រជុំនេះមានគោលបំណងដើម្បីស្វែងរកដំណោះស្រាយដែលអាចជួយដល់ការពារមានសិននិងសភាវុឌ្ឍនៅប្រជុំកោះកំពុងមានចំនួនការពីឆ្នាំ2016ព្រោះខ្លាចប៉ះពាល់ដល់សិទ្ធិនិងផលប្រយោជន៍ប្រជាជនរីឯការព័ត៌មាននេះជូនដោយពេញភេង ប្រទេសហ្វីលីពីនបានដាក់កំណត់ទូតតវ៉ាជុំវិញសកម្មភាពនៅលើដែនកោះកំពុងមានចំនួននៅក្នុងសមុទ្រចិនខាងត្បូងកាលពីឆ្នាំមុនចិនបានដំឡើងប្រព័ន្ធប្រឆាំងយន្តហោះចម្បាំងនិងប្រព័ន្ធប្រឆាំងមីស៊ីលនៅលើកោះសប៉ាណាមិតដែលគេបានសាងសង់នៅក្នុងសមុទ្រចិនខាងត្បូងជាតំបន់កំពុងមានចំនួនរ៉ាំរ៉ៃមិនទាន់ដាច់ស្រេច កំណត់ទូតបានដាក់ទៅស្ថានទូតចិនកាលពីខែធ្នូឆ្នាំមុនក្រោយទទួលព័ត៌មានពីរបាយការណ៍ក្រុមសិក្សាស្រាវជ្រាវអន្តរជាតិរបស់អាមេរិកថាកោះសប៉ាណាមិតមួយចំនួននៅប្រជុំកោះស្ប្រាតលីមានដំណាងគ្រឿងសពីវុធបើតាមរដ្ឋមន្ត្រីការបរទេសហ្វីលីពីនលោកប៉ាវ៉ៃតូយ៉ាសាយបានបញ្ជាក់ដល់អ្នកសារព័ត៌មានថាខ្ញុំគ្រាន់ចង់អះអាងដល់ប្រជាជនហ្វីលីពីននៅពេលយើងចាត់វិធានការដាក់ចិនទាក់ទងទៅនឹងចំនួនដែនសមុទ្រយើងម
ដែលកំពុងតែមានកម្លាំងប្រព័ន្ធសន្តិវុធនៅក្នុងតំបន់ដែលយើងកំពុងតែឃ្លាំមើលយើងត្រូវតែការពារសិទ្ធិនិងផលប្រយោជន៍របស់ប្រជាជនលោកបញ្ជាក់បន្ថែមត្រូវតែប្រុងប្រយ័ត្នចំពោះរឿងដែលគួរឲ្យបារម្ភនេះហើយហ្វីលីពីនមិនចង់មានចំនួនកាន់តែខ្លាំងឡើយសូមបញ្ជាក់ថាដែនសមុទ្រចិនខាងត្បូងចិនអះអាងស្ទើរទាំងស្រុងជាកម្មសិទ្ធិរបស់គេប៉ុន្តែក៏មានប្រទេសពាក់ព័ន្ធតវ៉ាដែរគឺមានវៀតណាមហ្វីលីពីនម
ដែលភាគីពាក់ព័ន្ធថាចិនបន្តអភិវឌ្ឍតំបន់កំពង់មានវិវាទក្រុមអ្នកតាមដានបានរាយការណ៍ថាមានដំណឹងប្រព័ន្ធការពារនិងសិទ្ធិវត្តលើកោះសបនិមិត្តទៀតដែលធ្វើឲ្យមានបញ្ហាកាន់តែធំទៅហ្វីលីពីនក្នុងនាមជាភាគីរងគ្រោះធំជាងគេក្រៅតែពីវៀតណាមបានចេញមុខតវ៉ាជាមួយចិន គណៈបកសង្គ្រោះជាតិបានបើកកិច្ចប្រជុំរយៈពេល 2 ថ្ងៃចាប់តាំងពីថ្ងៃទី 1 និងបញ្ចប់នៅថ្ងៃច័ន្ទកិច្ចប្រជុំនេះធ្វើឡើងក្រោមការដឹកនាំរបស់លោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកយមសវណ្ណអ្នកនាំពាក្យរបស់គណៈបកសង្គ្រោះជាតិបានបញ្ជាក់ថា
ដែលកិច្ចប្រជុំចំនួន2ថ្ងៃនេះគឺផ្ដោតទៅលើការពង្រឹងប្រសិទ្ធភាពការងារផ្ទៃក្នុងបកបន្ថែមពីលើនេះគណៈបរិបាលលោកក៏បានបញ្ហាគោលនយោបាយមន្ត្រីអសកម្មនិងប្រព័ន្ធផ្សព្វផ្សាយផងដែរចំណែកពីនេះសូមស្ដាប់កិច្ចសម្ភាសន៍រវាងកូនសបោជាមួយលោកយឹមសវណ្ណនៅក្នុងនាទីហេតុការណ៍សំខាន់ដូចតទៅសូមជម្រាបសួរលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបាទជម្រាបសួរលោកយឹមសវណ្ណការពីពេលថ្មីៗនេះ
ដែលជាប្រធានស្ដីទីគណៈបករបស់លោកកឹមសុខាដែលជាប្រធានស្ដីទីគណៈបករបស់លោកវិភាសាទៅលើរបៀបរៈសំខាន់អ្វីខ្លះទៅគណៈបករៀបចំផែនការសកម្មភាពដើម្បីចូលរួមក្នុងការបោះឆ្នោតឃុំសង្កាត់ខាងមុខហើយនឹងការបោះឆ្នោតជាតិនៅឆ្នាំ2018 ហើយផែនការសកម្មភាពហ្នឹងគឺយើងរីកពីនិតមើលចំណុចខ្លាំងចំណុចខ្សោយរបស់គណៈបកហើយយើងបិសាគណៈបកមានការគ្រប់គ្រងពីប្រជាប្រដ្ឋច្រើនប្រជាប្រដ្ឋចង់ឲ្យមានការផ្លាស់ប្ដូរជាប្រដ្ឋចង់បានមានដឹកនាំថ្មីទាំងថ្នាក់ជាតិនិងថ្នាក់មូលដ្ឋានហើយយើងក៏ពីនិតមើលសេចក្តីត្រូវការរបស់ប្រជាប្រដ្ឋបន្ថែមទៀតយើងពីនិតមើលថាតើ ចំណុចមួយខ្លះដែលជាមានការលំបាកនៅក្នុងការទំនាក់ទំនងផ្ទៃក្នុងក៏ដូចជាទំនាក់ទំនងផ្ទៃក្រៅរបស់គណៈបកយើងបានជាធ្វើការសន្និដ្ឋានគឺសេចក្តីសរុបមកនៅចំណុចខ្លាំងនិងចំណុចខ្សោយរបស់គណៈបកដើម្បីយើងកែលម្អនៅចំណុចដែលយើងមានការខ្វះខាតចំណុចដែលយើងត្រូវការពង្រឹងបន្ថែមទៀតនេះគឺសុខភាពកិច្ចការផ្ទៃក្នុងរបស់គណៈបកដែលមិនអាចជម្រាបជូនជាសាធារណៈបានទេប៉ុន្តែទោះជាយ៉ាងណាក៏ដោយ ស្ថានភាពថ្ងៃដល់5ដល់6ខែមករាកន្លងទៅនេះគឺទទួលបានជោគជ័យដ៏ធំធេងលោកអាចជម្រាបបានទេថាក្រោយពីបិទបញ្ចប់កិច្ចប្រជុំរយៈពេល2ថ្ងៃនេះតើគណៈបកបានចេញជាផ្លែផ្កាអ្វីខ្លះទៅបាទគឺយើងរៀបចំពង្រឹងស្ថាប័នគណៈបករៀបចំបទបញ្ញត្តិបន្ថែម បទញ្ញត្តិក្នុងការជ្រើសរើសបេក្ខជនចូលឈ្មោះបោះឆ្នោតគ្រប់កម្រិតនៅពេលខាងមុខយើងរៀបចំមើលនៅពង្រឹងបន្ថែមទៀតនៅប្រព័ន្ធផ្សព្វផ្សាយរបស់យើងហើយយើងក៏រៀបចំពង្រឹងនៅវិន័យផ្ទៃក្នុងដើម្បីធ្វើបច្ចុប្បន្នភាពនៅក្នុងដំណងមួយចំនួនដែល ពលមានសកម្មភាពហើយលើកទឹកចិត្តថ្នាក់ដឹកនាំមួយចំនួនដែលកំពុងបន្តសកម្មភាពយ៉ាងផុសផុលនៅគ្រប់កម្រិតក្នុងប្រទេសតើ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 ត
ហើយយើងត្រូវមានត្រូវធ្វើបានកម្មសិទ្ធិដីធ្លីដែលក្រុមហ៊ុនបំរុងនឹងលើកអង្គតែនបកគោលអង្គតែនបំរុងនឹងសាងសង់ការយ៉ាងឡៃយើងត្រូវបំពេញបែបបទដើម្បីសុំលើកបកគោលអង្គតែនសុំសង់ការយ៉ាងឡៃហើយដំណើរការទាំងប្រមាណនេះបាននឹងកំពុងតែធ្វើទៅហើយបាទ លោកយឹមសវណ្ណតេតតងទៅនឹងគោលនយោបាយវិញការបើយើងពិនិត្យទៅគៀកនឹងបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ហើយតើគណៈបរិបទលោកបានរៀបចំសម្អិតសម្អាងយ៉ាងណាដែរបាទយើងត្រូវការស្ទីបស្ងសេចក្តីត្រូវការរបស់ម្ចាស់ឆ្នោតនៅកម្រិតឃុំសង្កាត់យើងត្រូវការប្រមូលព័ត៌មានទាំងអស់នឹងដើម្បីមកពិភាក្សានិងអនុម័តនៅក្នុង ស្ថាប័នគណៈកម្មាធិការចំណាយប្រាក់គណៈកម្មការយុវិជ្ជាយើងមិនខិតខំប្រឹងប្រែងធ្វើឲ្យបានក្នុងពេលឆាប់ឆាប់ខាងមុខនេះហើយយើងមិនទាន់បញ្ចេញជាសាធារណៈនៅឡើយទេថាគោលនយោបាយយ៉ាងម៉េចគឺថាយើងនឹងចាប់ដើមការឃោសនាបោះឆ្នោតនៅមិនទាន់មកដល់នៅឡើយទេ កន្លងមកគណៈបករបស់លោកធ្លាប់មានគោលនយោបាយសំខាន់ៗចំនួន7ចំណុចទាំង7ចំណុចនេះហើយដែលធ្វើឲ្យគណៈបកសង្គ្រោះជាតិរបស់លោកទទួលបាន50កៅអីនៅក្នុងរដ្ឋសភាតើគោលនយោបាយ7ចំណុចនេះគណៈបករបស់លោកអាចនឹងរក្សាទុកសម្រាប់ប្រកួតប្រជែងថ្នាក់ជាតិនៅពេលខាងមុខទេបាទគោលនយោបាយនេះជាគោលនយោបាយថ្នាក់ជាតិបាទមានគោលនយោបាយថ្នាក់ជាតិខ្លះទៅ
ូនយោបាយថ្នាក់រដ្ឋមន្ត្រីសង្កាត់ដូច្នេះវាមិនមែនតែគោលយោបាយថ្នាក់ជាតិត្រូវគុំសង្កាត់ទាំងអស់ទេអញ្ចឹងហើយបានជាយើងត្រូវពិនិត្យទៅលើប្រម៉ែប្រមូលព័ត៌មានពីថ្នាក់មូលដ្ឋានឯអស់ហើយយើងច្របាច់ចូលថាតើគោលយោបាយថ្នាក់ជាតិកន្លងមកហ្នឹងអាចយកមកប្រើប្រាស់បានក្នុងគោលយោបាយថ្នាក់ឃុំសង្កាត់ឬក៏អត់លោកយឹមសវណ្ណនៅចំពោះមុខស្ថានភាពនយោបាយកម្ពុជានាពេលបច្ចុប្បន្ននេះតើគណៈបក្សសង្គ្រោះជាតិរបស់លោកផ្ទាល់យល់ឃើញថាដំណើរការបោះឆ្នោតអាចនឹងប្រព្រឹត្តទៅជាលក្ខណៈល្អប្រសើរទេមើលទៅបាទគឺមិនទាន់ធ្វើការសន្និដ្ឋាននៅឡើយទេយើងមានពីរចំណុចដែលយើងត្រូវគិតចំណុចទី1គឺការប្រព្រឹត្តទៅនៃគណៈកម្មាធិការជាតិប្រចាំការបោះឆ្នោតមកដល់ពេលនេះគឺយើងបានដំណើរការចុះឈ្មោះបោះឆ្នោតទៅរលូនក៏ប៉ុន្តែមានព័ត៌មានឲ្យគួរពិចារណាដូចជារឿងដែលថាប្រជាប្រដ្ឋមាន7400នាក់ទៅ8400នាក់ដែលមិនទាន់បានចុះឈ្មោះបោះឆ្នោតហើយគាត់ចង់ចុះឈ្មោះតែមានអបសាផ្លូវច្បាប់ដែលមិនអាចឲ្យគាត់ចុះឈ្មោះបោះឆ្នោតបានអានឹងយើងត្រូវធ្វើវិសោធនកម្មច្បាប់ដើម្បីធ្វើម៉េចឲ្យការបោះឆ្នោតជាតិហ្នឹងក៏គាត់បានចុះឈ្មោះបោះឆ្នោតទីទីយើងឃើញមានលឺសូរព័ត៌មានអ្នកដែលចូលលួចចូលទៅក្នុងប្រព័ន្ធចុះឈ្មោះប្រព័ន្ធអីហ្នឹងយើងកំពុងតែសន្តានកេតការឬនឹងដោយចិត្តដោយដឹកដល់ជាទីបំផុតពីព្រោះវាសុទ្ធតែប៉ះពាល់ទៅដល់ការរៀបចំការបោះឆ្នោតរបស់យើងដូច្នេះយើងមិនទាន់ធ្វើការសន្និដ្ឋានបានព្រមទេចំណុចទី2ដែលជាចំណុចសំខាន់គឺបរិយាកាសនយោបាយនៃការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីយុតិធម៌តទៅបរិយាកាសនយោបាយនេះវាល្អឥឡូវនេះវាមិនទាន់បានល្អ 100% ទេមានកិច្ចការខ្លះបានដោះស្រាយហើយមានបញ្ហាខ្លះត្រូវបានដោះស្រាយហើយក៏ប៉ុន្តែនៅមានបញ្ហាជាច្រើនទៀតដែលមិនត្រូវបានដោះស្រាយហើយបញ្ហានោះជាបញ្ហាសំខាន់ការចូលរួមក្នុងការបោះឆ្នោតរបស់នៃដឹកនាំគណៈបកប្រឆាំងឯកឧត្តមប្រធានសំរងស៊ីដែលជាប្រធានគណៈបកសង្គមជាតិគណៈបកដ៏ធំបំផុតនៅក្នុងប្រទេសកម្ពុជាគណៈបកប្រឆាំងដ៏ធំបំផុតហ្នឹងគឺមិនទាន់បានអស់ស្រាយដល់ឯងទេហើយតំណាងរាជប្រសិទ្ធិសកម្មជនគណៈបកក៏ដូចជាសកម្មជនសង្គមស៊ីវិលសកម្មជនដីធ្លីបរិស្ថានក៏នៅជាប់ជំនាញគាដោយសារហេតុផលនយោបាយនេះគឺជាការគិតសង្កត់មួយដែលយើងយល់ថាមិនទាន់បរិយាកាសនយោបាយនៅមិនទាន់មានភាពល្អប្រសើរនៅឡើយទេនេះជាចំណុចដែលយើងត្រូវគិតពិចារណាហើយត្រូវបោះស្រាយជាមួយនឹងគណៈបកកណ្ដាលអរគុណច្រើនលោកយឹមសវណ្ណដែលបានផ្ដល់កិច្ចសម្ភារដល់ប្រជាវិយោសូមជម្រាបទៅដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់ផងដែរថាលោកយឹមសវណ្ណលោកគឺជាអ្នកនាំពាក្យឲ្យគណៈបកសង្គ្រោះជាតិសូមជម្រាបលាលោកយឹមសវណ្ណបាទសូមអរគុណលោកអគ្គនសម្បូរដែលបានរៀបចំជូននៅនាទីហេតុការណ៍សំខាន់ដែលនិយម២លោកយឹមសវណ្ណនឹងឡើងថាគណៈបកសង្គ្រោះជាតិកំពុងពង្រឹងផ្ទៃក្នុងបកជាង5ឆ្នាំមកហើយដែលប្រទេសសេរីត្រូវញោមញីដោយសារសង្គ្រាមស៊ីវើបានសម្លាប់ប្រជាជនរាប់ម៉ឺននាក់និងរាប់លានអ្នកទៀតបានជម្លៀសខ្លួនការប្រយុទ្ធគ្នានៅតែបន្តធ្វើឡើងរវាងកងទ័ពរដ្ឋាភិបាលសេរីប្រឆាំងក្រមទៀមក្នុងក៏បំណងស្ដារសន្តិសុខសន្តិភាពឡើងវិញយ៉ាងណាក៏ដោយរដ្ឋាភិបាលសេរីពុំទាន់ទទួលជោគជ័យដោយការចង់បាននោះទេត្បិតមានអន្តរជាតិចូលរួមជួយដោះស្រាយប៉ុន្តែមិនទាន់ស្វែងរកសន្តិភាពសម្រាប់សេរីបានឡើយតែចំនួនរ៉ាំរ៉ៃនៅក្នុងប្រទេសសេរីគួរតែប្រើយន្តការអ្វីមកដោះស្រាយយន្តការនោះគួរចំណាយពេលយូរប៉ុណ្ណាដើម្បីច្បាស់ព័ត៌មានបន្ថែមជាបន្តសូមស្ដាប់បទសម្ភាសន៍រវាងពេញផេងជាមួយលោករស់រាវុធនៅក្នុងនីតិវិភាគព្រឹត្តិការណ៍អន្តរជាតិដូចតទៅសូមជម្រាបសួរលោករស់រាវុធបាទបាទជម្រាបសួរបាទសូមបញ្ជាក់ទៅដល់ប្រិយមិត្តស្ដាប់ថាលោករស់រាវុធគឺជាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយហើយលោកក៏ជាអ្នកតាមដានស្ថានភាពអន្តរជាតិមួយរូបផងដែរនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិរបស់វិទ្យុ VAYO នៅថ្ងៃនេះយើងលើកយកមកជជែកពិភាក្សាពាក់ព័ន្ធទៅនឹងបញ្ហានៅក្នុងពិភពលោកដោយយើងឃើញថាស្ថានភាពកំពុងតែប្រែប្រួលពីមួយថ្ងៃទៅមួយថ្ងៃហើយជាសំណួរដំបូងរបស់ខ្ញុំចង់សាកសួរទៅលោករស់រាវុធថាតើសម្ដាប់ធ្នាប់នៅក្នុងពិភពលោកនឹងខ្លាយទៅជាយ៉ាងណាទៅហើយទៅបាទបាទអរគុណជាដំបូងខ្ញុំសូមគោរពដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ជាទីរាប់អានយើងពិនិត្យមើលបច្ចុប្បន្នភាពនៃពិភពលោកយើងនេះថាដូចដូចជាពុំមានសម្ដាប់ធ្នាប់តលតែសោះហើយបើយើងសង្កេតថយក្រោយទៅវិញពីលោកបច្ចុប្បន្នវាហាក់ដូចដូចជាការកកើតឡើងនៃសង្គ្រាមត្រជាក់ឡើងវិញប៉ុន្តែជាសង្គ្រាមត្រជាក់បែបថ្មីហេតុអ្វីបានជាយើងនិយាយដូចនេះយើងពិនិត្យមើលថាដំណាក់កាលដំបូងនៃការកកើតសង្គ្រាមត្រជាក់អតីតកាលគឺដោយសារការ
ដែលមិនស្ដាប់គ្នាឬក៏ការដែលប្រជែងអំណាចគ្នារបស់ប្រទេសហាអំណាចបាទអញ្ចឹងបើយើងធៀបមកបច្ចុប្បន្នភាពនេះគឺប្រទេសហាអំណាចក៏មិនមានស្ដាប់ស្ដប់ដែរគឺតាមរយៈការគ្រប់គ្រងដែនដីអន្តរជាតិរៀងៗខ្លួនឧទាហរណ៍ប្រទេសមហាអំណាចចិនគឺទាមទារគ្រប់គ្រងនៃសមុទ្រចិនខាងត្បូងជាពិសេសតំបន់អាស៊ីមួយភាគធំតែម្ដងដែលត្រូវបានចិនគ្រប់គ្រងចំណែកឯសហរដ្ឋអាមេរិកគឺមានចំណែកច្រើនជាងគេទាំងអស់នៅលើពិភពលោកដែលសហរដ្ឋអាមេរិកបានឈរជើងកន្លងមកក្រោយសង្គ្រាមត្រជាក់នេះអញ្ចឹងទេយើងមើលថាប្រទេសចិនក៏សហរដ្ឋអាមេរិកសុទ្ធតែជាប្រទេសមហាអំណាចស្ថិតនៅក្នុងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិមួយវិញទៀតនោះប្រទេសរុស្ស៊ីដែលជាខ្លាក់ខ្មុំតកតងំយូរហើយនោះក៏ខំប្រឹងវាទីដែរដោយទី1គឺយកអ៊ុយក្រែនទី2នៅតំបន់បាល់ទិកដែលជាដែនដីអន្តរជាតិក៏បានរុស្ស៊ីវាទៅដល់នឹងហើយហើយនៅពេលនោះដែរគឺយើងឃើញថាអង្គការ NATO ដែលជាសម្ព័ន្ធមិត្តសហរដ្ឋអាមេរិកនេះក៏បានពង្រាយកម្លាំងជាបញ្ហាប្រឈមមួយដើម្បីជាការបង្ហាញកម្លាំងទៅរុស្ស៊ីឡើងវិញដែរក្នុងបញ្ហាសម្ព័ន្ធមិត្ត NATO នេះដែរយើងសង្កេតឃើញថាសប្តាហ៍នេះហាក់ដូចដូចជាមានការរង្គោះរង្គើខ្លះតាមរយៈប្រធានាធិបតីសហរដ្ឋអាមេរិកដែលត្រៀមនឹងឡើងកាន់តំណែងក៏ដូចជាប្រធានាធិបតីបារាំងដែលមានការរង្គោះរង្គើគ្នាពីសម្ព័ន្ធមិត្ត NATO ដោយបើយើងគិតឲ្យបានខ້ອຍក្រោយវិញបន្តិចគឺអង្គការ NATO នេះរង្គោះរង្គើតាំងពីការត្រៀមចាក់ចេញរបស់ប្រទេសអង់គ្លេសនៅក្នុងអឺរ៉ុបអញ្ចឹងទេយើងឃើញសរុបមកវិញយើងសង្កេតឃើញថាប្រទេសមហាអំណាចធំធំនៅលើពិភពលោកហើយសក្តិជាប្រទេសដែលស្ថិតនៅក្នុងក្រុមប្រសាសន្តិសុខអន្តរជាតិជាតិផ្សេងទៀតគឺហាក់បីដូចជាដណ្ដើមទីតាំងគ្នាដែលយើងមើលទៅរបៀបជាការបង្ហាញកម្លាំងផងរបៀបជាការវាទីគ្រប់គ្រងដែនដីផងគឺគេហៅថាសង្គ្រាមត្រជាក់បែបថ្មីក៏កើតឡើងវិញបាទបច្ចុប្បន្នភាពនេះបាទអរគុណបាទលោករស់រវត្តយើងមើលឃើញថាពិភពលោកនេះធ្លាប់បានជួបហើយនៅសង្គ្រាមត្រជាក់បាទសង្គ្រាមលោកលើកទី1សង្គ្រាមលោកលើកទី2ដែលបានបង្កជាគ្រោះមហន្តរាយយ៉ាងធ្ងន់ធ្ងរអញ្ចឹងទេបើយើងសម្លឹងមើលទៅសង្គ្រាមលោកលើកទី3វិញថាតើអាចនឹងមានវត្តមានអាសាជាថ្មីដែរឬទេបាទតាមពិតទៅទស្សនវិជ្ជាក៏ដូចជាពលរដ្ឋយើងភាគច្រើនតែងតែយល់ច្រឡំថាសង្គ្រាមលោកលើកទី3មិនទាន់កើតមានតាមពិតសង្គ្រាមលោកលើកទី3កើតមានហើយប៉ុន្តែដូចខ្ញុំបាននិយាយថាសង្គ្រាមលោកលើកទី3កើតហើយតាមយុទ្ធសាស្ត្របែបសង្គ្រាមថ្មីគឺដោយសារយើងយល់ច្រឡំត្រង់ថាឲ្យតែលើកពាក្យសង្គ្រាមទាល់តែបាញ់ប្រយុទ្ធគ្នាទាល់តែបាញ់មង្គោលឈាមគ្នាគ្រប់ទស្សនីយភាពនៃប្រទេសដែលពាក់ព័ន្ធជាមួយនឹងនិន្នាការនៃប្លុកនីមួយមួយទោះថាតើបច្ចុប្បន្នសង្គ្រាមលោកលើកទី3កើតតាមទស្សនវិជ្ជាណាខ្លះបាទទី1គឺកើតតាមទស្សនវិជ្ជានៃការបង្ហាញកម្លាំងនៃប្រទេសមហាអំណាចដោយបញ្ជូនកម្លាំងទៅសាកកម្លាំងគ្នាមិនឲ្យបាក់កម្លាំងគ្នាដោយផ្ទាល់នៅប្រទេសទេរីបន្តមកទៀតចំណុចទី2គឺតាមរយៈតំណាងសន្តិសុខអង្គការសហប្រជាជាតិបានប្រកាសរួចហើយថាសង្គ្រាមលោកលើកទី3កើតឡើងហើយចំណុចទី3គឺប្រធានាធិបតីរុស្ស៊ីក៏បានប្រកាសថាកងទ័ពរុស្ស៊ីនឹងត្រៀមប្រយុទ្ធជានិច្ចក្នុងសង្គ្រាមលោកលើកទី3នេះអញ្ចឹងទេតាមរយៈទាំងអស់ហ្នឹងគឺសង្គ្រាមលោកលើកទី3បានកើតហើយប៉ុន្តែកើតឡើងតាមរយៈមិនផ្ទាល់អញ្ចឹងយើងមើលបញ្ហាប្រឈមដែលបន្ថែមទៀតក្នុងការកើតឡើងសង្គ្រាមលោកលើកទី3គឺមានទី1មជ្ឈបូព៌ាដែលកើតឡើងពេញបន្ទុកហើយបច្ចុប្បន្ននេះមិនទាន់ស្ងាត់ទៅឡើយចំណុចទី2គឺបញ្ហាបាល់កង់តាមរយៈការប្រឈមមុខគ្នារវាងក្រុម NATO និងប្រទេសរុស្ស៊ីចំណុចទី3គឺនៅក្នុងឈូងសមុទ្រចិនខាងត្បូងតាមរយៈ
ប្រទេសមហាអំណាចចិននិងប្រទេសដែលពាក់ព័ន្ធជាមួយនឹងអធិបតេយ្យភាពសមុទ្រចិនខាងត្បូងនេះឯងអញ្ចឹងទេប្រទេសមហាអំណាចគេចេះណាគឺតួតាហេតុអ្វីបានជាគេបង្កើតនៅព្រឹត្តិការណ៍នេះឡើងទី1ដើម្បីការគ្រប់គ្រងនៅភូមិសាស្ត្រនយោបាយចំណុចទី2ការរកទីផ្សារសភាវុធទី3នយោបាយការបរទេសជាចំណុចស្លាប់រួមមួយក្នុងការគ្រប់គ្រងពិភពលោកអញ្ចឹងទេយើងសង្កេតឃើញថាបច្ចុប្បន្ននេះបើសិនណាជាប្រទេសមហាអំណាចនៅតែមិនមានអ្នកណានិយាយស្រាប់គ្នាដោយបច្ចុប្បន្ននេះទេគឺប្រទេសតូចតាចនឹងរងគ្រោះមុនគេបាទនេះគឺជាអ្វីដែលលោកបានរស់រវត្តបានថាសង្កេតឃើញនឹងតាមដានបាទអញ្ចឹងទេយើងឃើញថាមានហើយសង្គ្រាមលោកលើកទី3គឺបានកាត់ឡើងហើយគ្រាន់តែស្ថិតនៅក្នុងរបៀបថ្មីតែប៉ុណ្ណោះអញ្ចឹងយើងចាប់អារម្មណ៍ពីដំណោះស្រាយវិញថាតើដំណោះស្រាយសំខាន់សំខាន់យ៉ាងម៉េចទៅដើម្បីទប់ស្កាត់បញ្ហានេះកុំឲ្យប៉ះពាល់ទៅដល់ប្រទេសតូចតាចក្នុងពិភពលោកបាទសូមដល់ខ្លីបាទបាទបាទអរគុណកន្លែងនេះជាចំណុចសំខាន់មួយសម្រាប់ពិភពលោកទី1អង្គការសហគមន៍ជាតិត្រូវពង្រឹងនិងធ្វើវិសោធនកម្មឡើងវិញដើម្បីឲ្យប្រទេសមហាអំណាចដែលផលិតទៅវិបនោះចូលទឹកចរចាទី2សូមឲ្យប្រទេសមហាអំណាចនោះកុំយកយុទ្ធសាស្ត្រសង្គ្រាមតិចមកគ្រប់គ្រងនៃប្រទេសតូចតាចទី3ប្រទេសតូចតាចខ្លួនឯងត្រូវយល់ពីអធិបតេយ្យភាពនៃប្រទេសកុំរត់ប្រណាំងយ៉ាងយើងឃើញថារដ្ឋប្រណាំងសេដ្ឋកិច្ចគឺជាការល្អតែបើសិនណាជារដ្ឋប្រណាំងសភាវុធហើយមានប្រទេសមហាអំណាចនៅពីក្រោយគឺនងហើយដែលមិនអាចរកដំណោះស្រាយបានអញ្ចឹងខ្ញុំមានដំណោះស្រាយ3ធំធំប៉ុណ្ណេះបាទបាទអរគុណច្រើនលោករស់រវត្តបានផ្ដល់កិត្តិយសចូលរួមនៅទីព្រឹត្តិការណ៍អន្តរជាតិរបស់វិទ្យុ VAYO អរគុណជំរាបលាបាទបាទអរគុណបាទអគ្គនភេនៃបានរៀបចំជូននៅនទីវិភាកព្រឹត្តិការអន្តរជាតិដែលនិយម2វិបត្តិរ៉ាំរ៉ៃនៅស៊េរីគួរប្រាយន្តការអ្វីទៅអាចដោះស្រាយបានព្រឹត្តិការនយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង6ដល់ម៉ោង7ពេលថ្ងៃចាប់ពីម៉ោង12ដល់ម៉ោង1រសៀលពេលល្ងាចចាប់ពីម៉ោង6ដល់ម៉ោង7យប់វិទ្យុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានឈានមុខបាត់យកការនៅរាជធានីភ្នំពេញក្នុងមួយថ្ងៃមួយថ្ងៃសម្រាប់ត្រូវបានចាក់ស្រោចនៅតាមទីតាំងចាក់សម្រាប់ផ្សេងផ្សេងមានការកានឡើងជាប្រចាំដែលបរិមាណនៃសម្រាប់នេះបានខ្លាយជាក្តីកង្វល់យ៉ាងខ្លាំងដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋប្រជាពលរដ្ឋភាគច្រើនចាត់ទុកថាសម្រាប់គ្មានតម្លៃនិងគ្មានប្រយោជន៍ម្យ៉ាងវិញទៀតសម្រាប់ដែលជាប្រភពនៃភាពកខ្វក់បាទទុកដាក់មិនត្រឹមត្រូវទេវាអាចបង្កមានផលប៉ះពាល់ដល់សុខភាពមនុស្សសត្វរុក្ខជាតិនិងជីវៈចម្រុះផ្សេងផ្សេងពិសេសគឺបរិស្ថានតាសារារាជធានីភ្នំពេញនឹងមានវិធានការយ៉ាងណាសម្រាប់ការលុបបំបាត់សម្រាប់នេះជាបន្តសូមស្ដាប់បទយកការដែលរៀបចំជូនដោយគឹមច័ន្ទចៅដូចតទៅសម្រាប់ដ៏ច្រើនសន្ធឹកសន្ធាប់ដែលតែងកើតមានជារៀងរាល់ថ្ងៃជាពិសេសនៅទីក្រុងភ្នំពេញនេះអាចនឹងបង្កផលប៉ះពាល់ធ្ងន់ធ្ងរដល់សុខភាពប្រជាជនបញ្ហាកង្វក់បរិស្ថានការបំភាយជាអូស្មန်ផ្ទះកញ្ចក់ទៅក្នុងបរិយាកាសដែលប៉ះពាល់ដល់ការប្រែប្រួលអាកាសធាតុនិងការកើនឡើងកម្ដៅផែនដីជាដើមដើម្បីកាត់បន្ថយបរិមាណសំរាមដែលកើតឡើងដោយសពថ្ងៃនេះសាលារាជធានីភ្នំពេញបានខិតខំប្រឹងប្រែងរកវិធីសាស្ត្រនានាក្នុងការគ្រប់គ្រងប្រមូលនិងស្វែងរកដៃគូសហការក្នុងការកែច្នៃសំរាមធ្វើឲ្យបរិស្ថាននៅទីក្រុងមានសុខភាពល្អប្រសើរជាលទ្ធផលបន្ទាប់ពីកិច្ចប្រជុំមួយកាលពីពេលថ្មីៗនេះលោកអៀងអូនីអភិបាលរងនៃគណៈអភិបាលរាជធានីភ្នំពេញបានឯកភាពឲ្យក្រុមហ៊ុនឯកជនមួយធ្វើការសិក្សាលំអិតនៅទីលានចាក់សំរាមទាំងផ្នែកបច្ចេកទេសទីតាំងទាំងបរិមាណសំរាមទាំងទុនវិនិយោគអនុញ្ញាតឲ្យក្រុមហ៊ុនឈ្មោះ CH គំហ៊ានអភិវឌ្ឍកម្ពុជាសិក្សាទៅលើកត្តាទាំងនេះក្នុងគោលបំណងឲ្យមានការវិនិយោគសាងសង់រោងចក្រកែច្នៃសំរាមទៅជាធមពលអគ្គិសនីតាំងតែពីលេចឮពីគម្រោងស្រាវជ្រាវពីការកែច្នៃសំរាមនេះប្រជាពលរដ្ឋមួយចំនួនដែលកំពុងហិតក្លិនសំរាមស្ទើររាល់ថ្ងៃហាក់មានសង្ឃឹមថាបញ្ហាសំរាមនៅទីក្រុងនឹងលែងជាបញ្ហាចោតសម្រាប់ពួកគេដូចពេលនេះត្បិតអីពួកគេអះអាងស្រដៀងគ្នាថាសេវាដឹកជញ្ជូនសំរាមនិងឥរិយាបថនៃការចោតសំរាមរបស់ប្រជាពលរដ្ឋក្នុងទីក្រុងហាក់នៅមានភាពខ្វះចន្លោះច្រើនតួយ៉ាងកញ្ញាចន្ទទីដែលជាពលករណីរោងចក្រមួយក្នុងទីក្រុងភ្នំពេញគិតថាការកែច្នៃសំរាមទៅជាធម្មពលអគ្គិសនីនេះ
ដែលគួរតែធ្វើឲ្យបានព្រោះថាវាអាចចាប់បន្ថយនៅក្លិនស្អុយឆ្អាបចេញពីថង់ផ្លាស្ទិកដែលបានដាក់ទំនិញត្រីសាច់ជាដើម បងសំរាមនឹងយកទៅធ្វើជាអគិសនីអញ្ចឹងវាអាចកាត់បន្ថយសំរាមវាចិត្តភាគរយយ៉ាងវាសតតាម30%ដែលនៅលើខ្នល់អញ្ចឹងយើងសំអាតវារងហើយពេលខ្លះអ្នកខ្លះសំអាតអញ្ចឹងវាអាចកាត់បន្ថយបានច្រើនភាគតិចដែលនៅស្បោងយោងតាមរបាយការណ៍របស់អង្គការសុខភាពពិភពលោកបញ្ជាក់ថានៅក្នុងសំរាមមានផ្ទុកទៅដោយសារធាតុគីមីមួយចំនួនដែលអាចបង្កឲ្យកើតជំងឺមហារីកនិងជំងឺរលាកផ្លូវដង្ហើមរ៉ាំរ៉ៃ ទន្ទឹមនឹងការអនុវត្តរបស់ក្រុមហ៊ុនកែច្នៃសំរាមកម្មការនីរោងចក្ររុកនេះយល់ថាការគ្រប់គ្រងសំរាមរបស់ប្រជាពលរដ្ឋនៅមានកម្រិតដោយពួកគេនៅមានការចោលសំរាមពាសវាលពាសកាលក្រៅធុងសំរាមនៅឡើយត្បិតអីទង្វើនេះមិនអាចឲ្យមានសំរាមកែច្នៃឡើយព្រោះថាសំរាមនៅលើដីប្រហែលជាពិបាកក្នុងការបញ្ជូនចូលរោងចក្រកែច្នៃ យើងតជួយសម្អាតគ្នាថាសំរាមនឹងយើងត្រូវដាក់តាមធុងសំរាមដោយតាមសួនឬក៏តាមសាធារណៈគឺមានធុងសំរាមយ៉ាងនេះដោយមកកន្លែងមកកន្លែងអញ្ចឹងវាមានធុងសំរាមអញ្ចឹងយើងញ៉ាំអីហើយយើងត្រូវដាក់ចូលក្នុងធុងសំរាមនឹងបើយើងបោះចោលទៅបរិស្ថានយើងកាន់តែខូចហើយទីក្រុងយើងអត់ស្អាតទេអញ្ចឹងយើងលក្ខណៈថាកាលមុនគេមិនដាក់ទីក្រុងស្អាតរមណីយដ្ឋានស្អាតសេវាល្អដល់ពេលសំរាមវាអញ្ញាអញ្ញាអញ្ចឹង ជូនជាតិគេមកទស្សនាដើរកំសាន្តអញ្ចឹងវាឃើញសំរាមអញ្ចឹងវាថាប្រទេសកម្ពុជាយើងអត់ស្អាតទេក៏ខកចាស់អត់អោដូចប្រទេសវាអញ្ចឹងវារីគុណប្រទេសខ្មែរយើងវិញហើយកន្លែងធ្វើការនៅតាមតំបន់រោងចក្រឧទាហរណ៍កន្លែងតំបន់រោងចក្រពួកយើងធ្វើការរោងចក្រអញ្ចឹងណាតាមរោងចក្រនីមួយៗគឺមានធុងសំរាមហើយការតាមផ្នែកគឺមានអ៊ីណាម៉ៃគឺគេសម្អាតអញ្ចឹងសំរាមកន្លែងពេលយើងទៅញ៉ាំបាយទៅញ៉ាំបានពីសាមកយើងទិញ ដូចជាឧទាហរណ៍ទិញផ្លែឈើទិញបាយគឺគេស្រោបថងថងហ្នឹងមានថងបាយវាសើមថងបាយថងស្រោវាសើមអញ្ចឹងវាធុំសំរាមគេដាក់សើមមានអាសើមអាស្ងួតគេដាក់ដោយស្ងួតទៅពេលមួយថ្ងៃមួយថ្ងៃគឺឡានសំរាមគេចូលមកយើងមកគេនៅចាំបានថាកាលពីខែមិថុនាឆ្នាំ2014កន្លងទៅក្រុមហ៊ុនចិនមួយមានគម្រោងបោះទុនវិនិយោគក្នុងការកែច្នៃសំរាមទៅជាថាមពលអគ្គិសនី ដែលត្រូវចំណាយថវិកា120,000 ដុល្លារនិងត្រូវការសំរាមដើម្បីកែច្នៃប្រមាណ 2,000 តោនក្នុងមួយថ្ងៃៗផងដែរ ក៏ប៉ុន្តែគម្រោងនេះហាក់ស្ងប់ស្ងាត់ទៅវិញមិនទាន់មានសកម្មភាពអ្វីឡើយ មានរៀងខ្ពស់ស្រឡះជានិស្សិតផ្នែកព័ត៌មានវិទ្យានៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញ យុវជនសូវិចិត្រាបានបង្ហាញក្តីរំពឹងរបស់ខ្លួនថាគម្រោងសិក្សាពីការកែច្នៃសំរាមរបស់ក្រុមហ៊ុនឯកជនមួយនេះ នឹងទទួលបានលទ្ធផលល្អព្រោះថាមិនត្រឹមតែកាត់បន្ថយសំរាមដែលផ្ដល់ផលមិនល្អវាថែមទាំងអាចជួយបង្កើនកម្លាំងធម្មពលអគ្គិសនីប្រើប្រាស់ក្នុងទីក្រុងផងដែរបើទោះបីជាស្ថិតនៅក្នុងកម្រិតតិចតួចក្តីខ្ញុំកំពុងនឹងតឹងរងចាំលទ្ធផលនៃការសិក្សារបស់ក្រុមហ៊ុនមួយនឹងដែរការប្រមូលសំរាមនឹងបង្កើនល្បឿនលឿនជាងមុនព្រោះថា សម្រាប់កាន់តែត្រូវការអញ្ចឹងក្រុមហ៊ុននឹងប្រមូលកាន់តែលឿនដើម្បីយកសម្រាប់ហ្នឹងទៅកែច្នៃធ្វើគីសមីហើយមួយទៀតគម្រោងហ្នឹងនឹងជួយបង្កើតការងារដល់ជាជនកម្ពុជាដែលអាចនៅតែការបុគ្គលិកដើម្បីធ្វើការលោកមានច័ន្ទយដាអភិបាលរងនឹងជាអ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញបាននិយាយថាក្រុមហ៊ុនមានបំណងចង់វិនិយោគក្នុងការកែច្នៃសម្រាប់មានច្រើនប៉ុន្តែនៅពេលនេះកំពុងស្ថិតនៅក្នុងដំណាក់កាលសិក្សាបច្ចេក
ដោយឡែកលោកសនជ័យអ្នកសម្របសម្រួលប្រព័ន្ធគណនេយ្យភាពសង្គមបានផ្ដល់យោបល់ថារដ្ឋាភិបាលត្រូវសម្រួលដល់ការវិនិយោគកែច្នៃសម្រាប់នេះធ្វើយ៉ាងណាធានាឲ្យបាននៅភាពស្អាតស្អំកុំឲ្យអ្នកវិនិយោគបាក់ទឹកចិត្តដោយសារតែរឿងអាស្រូវលុយក្រុមតុកជាដើមសម្រាប់លោកយល់ថាគម្រោងកែច្នៃសម្រាប់គឺជាសារៈសំខាន់ណាស់ដែលទាមទារឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់ឲ្យបានខ្លាំង បន្ទាប់ខ្ញុំសិតថារឿងនេះវាជាប្រយោជន៍រួមនៅពេលដែលមានការវិនិយោគដោយវិស័យឯកជនហើយគេចង់ជួយកែលម្អស្ថានភាពទីក្រុងយើងគេសិតតទៅនឹងការកាត់បន្ថយឬក៏ការកែច្នៃសម្រាប់មីក្រូរដ្ឋទៅតែសម្រួលដល់កិច្ចការនេះហើយគឺមិនដើម្បីធានាថាការផ្ដល់ជូនគេនឹងឲ្យដល់ភាពស្អាតស្អំកុំឲ្យអ្នកវិនិយោគគេបាក់ទឹកចិត្តអីគេរត់ទៅវិញបានរបាយការណ៍របស់អាជ្ញាធរបង្ហាញថា ទីក្រុងភ្នំពេញបច្ចុប្បន្ននេះមានសម្រាមប្រមាណ1800ក្នុងមួយថ្ងៃដែលត្រូវបានប្រមូលទៅចាក់នៅទីលានចាក់សម្រាមផ្សេងៗខណៈដែលសាលាក្រុងកំពុងស្វែងរកវិធីសាស្ត្រក្នុងការគ្រប់គ្រងជាការកត់សម្គាល់មានក្រុមហ៊ុនជាច្រើនចង់បោះទុនវិនិយោគលើគម្រោងកែច្នៃសម្រាមទៅជាថាមពលអគ្គិសនីក៏ដូចជាផលិតសម្ភារៈសំណង់ប៉ុន្តែរហូតដល់ពេលនេះគម្រោងទាំងនោះហាក់ស្ងប់សូន្យទៅវិញ ខណៈសម្រាប់នៅទីក្រុងកាន់តែកើនឡើងជាលំដាប់ដែរនោះអរគុណចាន់ចារបានរៀបចំជូននៅទីបទយកាដែលនិយាយអំពីពលរដ្ឋរងចាំនៅតផក្រុមហ៊ុនស្រាវជ្រាវពីការកែច្នៃសម្រាប់ជាថាមពលអគ្គិសនីព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM ចំណែកពេលនេះកម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុ VAYO បានឈានមកដល់ទីបញ្ចប់ទៅហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរកកំហុសឆ្គងដែលបានកើតឡើងដល់អចេតនានៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុ VAYO ទាំងអស់សូមអរគុណនិងសូមជម្រាបលា